តាលីណាមេស៊ីត្រូវការប៉ុន្មានគ្រាប់ទៀតដើម្បីបំពេញកំណត់ត្រាគ្រាប់បាល់ក្លឹបរបស់คริស្เตียนូរណាល់ដូក ලා ករคริស្เตียนូរណាល់ដូបានខ្លាចទៅជាក ලා ករដំបូងកាលពីថ្ងៃមុនដែលអាចរកបាន700គ្រាប់ឲ្យក្លឹបអាជីពបោកទាំងក្លឹបចាស់ថ្មីរាប់តាំងពីគ្រាដែលឈរជើងនៅ Sporting នៅឯប្រទេសកំណើតបតូកាល់ មួយជើងបញ្ចប់ទីជាចំណែកជួយឲ្យ Manchester United យកឈ្នះទៅលើក្រុម Everton គឺជាថ្ងៃកត់ទុកនៅប្រវត្តិសាស្ត្រថ្មីសម្រាប់បុរសវ័យ37ឆ្នាំរូបនេះនេះក៏ប៉ុន្តែនាំឲ្យមានការចជែកជាថ្មីនៃការប្រៀបធៀបរវាង Cristiano Ronaldo និង Lionel Messi ត្បិតឲ្យអ្នកទាំងពីរនៅបន្តឈរជើងមិនតន់ចৌលនិវត្តន៍នៅឡើយ តារាក្លាហកអសង្ទីននេះខ្វះពលមានក្របទៀតដើម្បីតាមស្មើក្លាហកព័រទុ ugal រូបនេះនោះគឺមីស៊ីមាន691គ្រាប់ឲ្យក្លឹបអាជីពដែលមានន័យថាត្រូវការ9គ្រាប់ដើម្បីស្មើឬក៏10គ្រាប់ដើម្បីប umbai កំណត់ត្រាទួលលេខរបស់រណាល់ដូកាត់ត្រឹមពេលឥឡូវនេះ ក្របខ័ណ្ឌសង្កត់ទៅទាំងអស់របស់គេគឺបានកើតឡើងនៅឯក្លឹបបាស្អែលូណាឈរជើងចន្លោះពី2003រហូតដល់2021មុនមកបន្តរອບបន្ថែមនៅឯក្លឹបបារាំង PSG យ៉ាងណាក៏ដោយ31ចំនួនប្រកួតរបស់លីណាមីស៊ីទឹកជៀងក៏នាំឲ្យមានការកើតករណីជាប្រជុំទៅក្នុងមួយរដូវកាល Kylian Mbappé អាចរកបានរហូតទៅដល់37ក្បៀស9គ្រាប់ដែលធៀបជាមួយនឹង Ronaldo ដែលអាចមានត្រឹម35គ្រាប់គេចាំបានថា Kylian Mbappé ធ្លាប់បានធ្វើបានខ្ពស់បំផុតនារដូវកាលឆ្នាំ2011-2012ដែលធ្វើបានរហូតទៅដល់73គ្រាប់ឲ្យក្លឹបខណៈដែល Cristiano Ronaldo ខ្ពស់បំផុតគឺ 61គ្រាប់នេះរដូវកាលឆ្នាំ2014និង2015នេះបើមើលទៅលើស្ថិតិក្លឹបបោកជាមួយនឹងចម្រើសជាតិក៏នៅតែคริสเตียណូរណាល់ដូច្រើនជាងដែរដោយមានរហូតដល់817គ្រាប់នៅ1129ប្រកួតធៀបនឹងលៀណាមីស៊ីមាន781គ្រាប់នៅ989ប្រកួត